ខ្ញុំមានការយល់ស្របទេហើយខ្ញុំមករៀបចំជូនជាកតញ្ញូនៅកៅអីបាទសម្រាប់អស់លោកគ្រូគ្រូហើយនៅណាបាទសូមសម្រាប់ចំនៅទីណាបាទមានប្រសាអីក៏សូមមានប្រសាជាបន្តទៅទៀតចុះទៅដល់បានជូនដល់លោកបៃតាណាទៀតណាដឹងដល់កັບតនេះគឺខ្ញុំបាទជាផ្លូវទៅមហាមេការពិតអតពួនលោកបៃតាណាហើយលោកមានចិត្តសម្បត្តិប្រឡៃនិងចិត្តល្អដល់បាទទាំងអស់គ្នាយើងខ្ញុំបាទសប្បាយរីករាយណាស់ប៉ុន្តែក្នុងអាកប្បកិរិយាដោយជឿកិត្តិយសទាំងអស់ឯលោកគូដំណើរមកពីទីឆ្ងាយលោកចောင်းស្គាល់នៃវង្សព្រះនៃកូនរបស់មកលោកឯតាទើបខ្ញុំបានជាអ្នកផ្លូវស្នើការជាមួយលោកឯតានឹងសូមអនុញ្ញាតអភិយលោកឯតាដើម្បីសូមកូនរបស់មកលោកឯតាព្រមទៅដាក់បន្ទាយដាក់បន្ទោដើម្បីចាំមកជឿកិត្តិយសព្រមប្រកាសថ្លាជ័យបើសិនជាអស់លោកឯតាបណ្ដីសូមទានប្រកាសជាបានបានដល់ខោទៀតសូមអរគុណបាទគ្រូសាស្ត្រគ្រូមានការយល់ច្បាស់ទេណាស់ណាក្នុងការផ្លាស់ទាំងនេះណាស់ណាអ៊ីចឹងមិនឲ្យលោកលក្ខណានេះដែលជាកូនលោកមហាផលាសម្បត្តិចូលទៅព្រះបដិសន្ធារៈតែចំពោះដល់លោកណាស់បាទអ៊ីចឹងក៏បានអនុញ្ញាតអំពីលោកមហាផលាសម្បត្តិនោះថាមិនឲ្យលោកលោកលក្ខណាចូលទៅព្រះបដិសន្ធារៈនោះក៏សូមឲ្យអ្នកផ្លូវចាំមហានេះផ្លូវឯងមកគ្រូគ្រូណាស់ណាបាទតាមបិលមកគុំជូនដំណើរបាទប្រកាសព្រមព្រៀងណាស់ណាបាទជូនដំណើរលោកលក្ខណាចូលទៅព្រះបដិសន្ធារៈដោយតទៅណាស់ណាបាទសូមតាមព្រមព្រៀងណាស់ណាគុណដល់លោកបិតាតែយើងចូលបាននៅមិនអស់ចិត្តមិនអស់ហើយទេតាមមិនមិននេះលោកបិតាលោកអនុញ្ញាតឲ្យកូនត្រីឲ្យលោកបិតាជួយចូលមកហើយប៉ុន្តែបន្តបន្ទីកូនត្រីឲ្យលោកបិតាបានចូលមកទទួលភារកិច្ចព្រមផ្កាស្លាជ័យបានចាប់ពិតគ្រប់អស់ហើយចាំបាទជាអ្នកផ្លូវនឹងមានបំណងសូមអនុញ្ញាតអធិយាលោកបិតាដើម្បីសូមលើកលើព្រះធម្មតាការយកទៅតម្កល់ទុកនៅលើគេអឋាននឹងលបែងទាំង3តើលោកបិតាលោកអនុញ្ញាតឲ្យយើងខ្ញុំបាទទៅតម្កល់ទុកនៅក្នុងលបែងណាមួយសូមទីមានបន្ទាប់ទៅសបចាគ្រូចាគ្រូក៏ទៅណាស់បាទទី1ក៏ចូលមកតម្កល់ព្រះធម្មតាការស្នាក់នៅជាបណ្ដោះអាសន្នណាស់ទៅណាហើយទី2ក៏សូមនៅមានលក្ខណៈចូលទៅព្រះបដិសន្ធារៈហើយទី3សូមមកបកស្រាយពីបណ្ដាការនៃខាងមហារឿងទាំងនេះគឺយើងខ្ញុំអនុញ្ញាតឲ្យបន្តនៅកន្លែងលោកវេចាន់នៅណាបាទសូមតាជម្រាបអរគុណបាទលោកបៃតាលោកបៃតាលោកមានប្រសាសន៍ថាលោកបារៀបចំរួចជាស្រេចហើយថាឲ្យយើងសូមបាទជាដល់ផ្លូវលោកបាលើព្រះពីបណ្ដាការផ្លៃជួយកសារពេយកមកបកស្រាយនៅលោកវេចាន់ចូលមកហើយទេទាំងចែកប្រកាសពីសកម្មភាពទៅគ្រូព្រះដើម្បីសម្បត្តិគ្រួងទៅដល់ទីគ្រប់លោកមេតាថ្ងៃណាយជាថ្ងៃហើយមានដៃច្រាំងទៅដៃហើយទៅផ្ទះគ្រប់លោកមេតាត្រៃមានគ្រប់ដែរទៀនាយមេតាប្រាប់ព្រះមាណាយមកលាយអើយ
មកពីត្រកងាយសំទៀនណៃខាងតៃអណត្តណមេដៃតាបច្ចុប្បន្នរៃទួត្រៃចេញមកកូនចិត្តប្រកបមែនណាមែនអានអ្វីជាបន្ទាប់មែនអានអ្វីជាប្រកបជ័យyou